ពេលនេះខ្ញុំមានចម្រៀងបាត់មានចំណងជើងថាអោមកលុបដងអោមកលុបមកដងអាយអើយដងអើយកែខ្ញុំដែលខ្ញុំមកឆ្លងជ្រងដែលខ្ញុំឆ្លងជ្រងអោមកលុបមកអីដងអាយអើយដងអើយតែខ្ញុំដែលខ្ញុំមកឆ្លងជ្រងតែខ្ញុំធ្លំជ្រោលោកមេបានតែលោកមេបានប្រមងអើយអង្គុយអង្គុយអលើប្រមអង្គុយលើប្រមមកឆាន់ណៃជូនមកណៃអើយជូនមកណៃលោកអពងអពងអជាធំអើពងជាធំបានឆាន់ណៃជូនមកណៃអើយជួមណៃលោកអើពងអើពងអើជាធំអើពងជាធំប្រងលោក